Okay, so let's say that our company, can you show me the chart line that our company pageចំណុចទៅកាន់អ្នកទាំងអស់គ្នាមួយខ្ញុំនឹងចែករំលែក phone នេះទៅកាន់អ្នកទាំងអស់គ្នាហើយមួយទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការ download phone ហ្នឹងហើយអញ្ចឹងមួយចំណុចពីរចំណុចហ្នឹងគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការ install phone ជាមុនហ្នឹងហើយphone នេះគឺជា phone ដែលខ្ញុំបាន download មកហើយវាគឺស្ថិតតែជា phone ថ្មីហ្នឹងហើយវាមកទៅវាមានក្បាច់មានអីតំណងស្អាតសម្រាប់អ្នកទាំងអស់គ្នានេះស្អាតចឹងណាអូខេអញ្ចឹងinstall គឺយើងមិនអាច install ម្ដងតែមួយបានទេឧបមាថាអ្នកទាំងអស់គ្នា download install ចឹង download ហើយ install តែមួយហ្នឹងទៅហើយអាហ្នឹងក៏ install មួយគឺវាចំណាយពេលយូរមែនទែនអញ្ចឹងដើម្បីកុំឲ្យខាតពេលអ្នកទាំងអស់គ្នាចុច select ទៅលើ phone ហ្នឹងទាំងអស់ control អក្សរ A control អក្សរ A គឺវា select ទៅលើ phone ហ្នឹងទាំងអស់ហើយបន្តមកទៀតអ្នកទាំងអស់គ្នា click ទៅលើវាមួយយកពាក្យថា install ឥឡូវក៏បាននៅក្រោម command ដែរអញ្ចឹងយើង install មកទៅលើវា install វាចេញជាលក្ខណៈបែបនេះមានន័យថាវាសួរយើងថាតើយើងបាន install រួចហើយឥឡូវតើយើង install ទៀតឬក៏អត់បើសិនជាយើងយល់ព្រមទៅលើវាយើងចុចគ្រីហើយយើងចុច yes តែបើសិនជាយើងមិនយល់ព្រមទេអញ្ចឹងយើងចុចពាក្យ no យើងចុចពាក្យ no ដោយសារតែខ្ញុំបាន install រួចហើយអញ្ចឹងចុចពាក្យ no អញ្ចឹងចប់អូខេអញ្ចឹងអ្នកទាំងអស់គ្នាយល់ហើយមែនអត់ហ្នឹងហើយអញ្ចឹងឥឡូវយើងចូលហើយយើងចូលមកកាន់ចំណុចទី2ចំណុចទី2គឺអ្នកទាំងអស់គ្នាsearch ពាក្យថា free phone download អូខេ free phone download បន្តមកទៀតអ្នកនរចូលចុចទៅលើឥឡូវវាមកហ្នឹងអូខេវាចេញមកអញ្ចឹងអានេះវាសុទ្ធតែជា mode map នៃ phone ណាអញ្ចឹងយើងអាចយក phone មួយណាដើម្បីធ្វើការ design អញ្ចឹងទៅយើងពេញចិត្តមួយណាយើងធ្វើមួយហ្នឹងណាពេញចិត្តមួយណាដល់មួយហ្នឹងអូខេឥឡូវនៅក្នុងនេះគឺជាលក្ខណៈប្រភេទ phone អញ្ចឹងអ្នកនរគ្នាអាចជ្រើសរើសប្រភេទ phone មួយណាឥឡូវខ្ញុំជ្រើសរើសយកប្រភេទ phone ប្រភេទ brush phoneអូខេ brush phone នេះវាគឺជាប្រភេទ phone ដែលមានលក្ខណៈជក់ហ្នឹងហើយវាសេទៅវាលក្ខណៈថាមើលទៅស្អាតយ៉ាងដែរគឺច្រើននៅគេ design ទៅចឹងគេប្រើ phone ហ្នឹងតែថាមើលទៅវាស្អាតយ៉ាងដែរចឹងហើយនេះវាជាលក្ខណៈប្រភេទ 3D phone 3D phone វាលក្ខណៈថាវាមើលទៅវាមានពុម្ពនៅពីក្រោយអញ្ចឹងយើងអាចយក phone ណាមួយទៅ design បាននិយាយទៅនៅក្នុងហ្នឹងគឺវាមាន mode ណាច្រើននេះអញ្ចឹងយើងអាចជ្រើសរើសយកមួយណាមួយក៏បាននេះប្រភេទព្រិលប្រភេទតកអញ្ចឹងនៅក្នុងហ្នឹងគឺវាមាន mode ណាជាច្រើនអានេះប្រភេទជាលក្ខណៈសាលាអូខេអញ្ចឹងរបៀប download គឺវាងាយស្រួលឥឡូវខ្ញុំយកអានេះមួយជួយទៅអល់ខ្ញុំយកមួយនេះខ្ញុំចុច download ទៅលើវានេះមកចុចពាក្យ download ហ្នឹងអូខេកន្លែងនេះគឺជាកន្លែងដែលជ្រើសរើសទីតាំងអញ្ចឹងយើងជ្រើសរើសទីតាំងមួយសម្រាប់ផ្ទុកវាហើយឲ្យស្គាល់ទីតាំងហ្នឹងផងចុច download បាច់បន្តមក open folder អញ្ចឹងវាចូលមកកន្លែង folder វាយើង extract វាមែននេះចុច extract ខាងក្រោមវាហើយនេះគឺជាយើងextract រួចតមកកន្លែងនេះគឺមិនមែនអញ្ចឹងយើង extract យើង install តែមួយនេះមែនហើយ install វាធម្មតាបន្តមកទៀតអ្នកទាំងអស់គ្នាអត់ដឹងថា phone ហ្នឹងគឺឈ្មោះអីទេអញ្ចឹងយើងដើររកអត់ឃើញទេអញ្ចឹងយើងត្រូវការ copy ឈ្មោះវាមួយដើម្បីទៅយកវាប្រើយើងបើក Photoshop មកអូខេអញ្ចឹងខ្ញុំសរសេរអក្សរនៅលើនេះឥឡូវខ្ញុំ click ខ្ញុំ select ទៅលើអក្សរហ្នឹងសិនតមកខ្ញុំចូលមកកន្លែង search font អក្សរនេះខ្ញុំផាក់ទៅលើហ្នឹងអញ្ចឹង font ហ្នឹងគឺនៅលើគេនេះអញ្ចឹងយើងអាចយកវាមកប្រើបានអូខេអញ្ចឹងនេះគឺជាតិចមួយហើយវាជាវិធីសាស្ត្រមួយលឿនបើសិនជាអ្នកទាំងអស់គ្នា install រួចហើយអញ្ចឹងយើងអត់បានចំណាំឈ្មោះទេតមកយើង search រកតែ font មួយណាដែលយើងគួរប្រើ
ខ្ញុំគិតថាអ្នកនរនេះរកចំណាយពេលយ៉ាងតិចណាស់ពល10នាទីដែលដើម្បីរកឃើញវាអញ្ចឹងដើម្បីកុំឲ្យខាតពេលហ្នឹងយើង select ឈ្មោះវាយកមកអូខេអញ្ចឹងនៅក្នុងហ្នឹងគឺវាមានឈ្មោះច្រើនអញ្ចឹងអ្នកនរនេះអាចទៅ search ទៅ down បានហើយ font ដែលខ្ញុំបានប្រើនេះគឺប្រភេទ USA អញ្ចឹង font ហ្នឹងគឺនេះគឺខ្ញុំប្រើ font មួយនេះអញ្ចឹងអ្នកនរនេះអាចយក font មួយហ្នឹងទៅប្រើដែរឬក៏មិនអានេះតាមលោកគ្នាអូខេអញ្ចឹងវីដេអូបញ្ចូលរបស់ខ្ញុំក៏ដូចជាណែនាំអំពីរបៀបក្នុងការ download font ក៏ដូចជា install font ហើយនឹងចែករំលែក font គឺដល់ទីបញ្ចប់ហើយតែមុនដល់ទីបញ្ចប់ខ្ញុំសូមអ្នកនរគ្នាចែករំលែកវីដេអូនេះទៅកាន់អ្នកដែលមិនទាន់មាន font ក៏ដូចជាអត់ខ្វះខាត font ដើម្បី install អញ្ចឹងដើម្បី design ខលរហូតអញ្ចឹងហ្នឹងហើយអញ្ចឹងគឺមានតែប៉ុណ្ណឹងហើយកុំភ្លេចជួយ subscribe ក៏ដូចជា follow ក្នុង page ក៏ដូចជា channel របស់ខ្ញុំដើម្បីឲ្យខ្ញុំនឹងមានវីដេអូចែករំលែកក្រោយៗទៀតទៅកាន់អ្នកនរគ្នាអូខេបាយបាយ